ដល់ហើយ អើយ អឺ អត់ជាប់បង ទៀតទៀតទៀតចាប់ទៀត ចាប់ទៀតចាប់ទៀត ដាក់មកក្បងដៃមក ចាប់វាលក់អាហ្នឹង1គីឡូ1គីឡូនេះ1គីឡូ10រៀលបងឯង ឲ្យគេមកទិញមក មិនគោទឹកមកវាមកហើយ ទីតែកុំចុំបានហើយ អូមួយឡើងជើងឯងនោះឡើងជើងឡើងជើង អត់អីឡើង អូឡើងជើងឡើងជើងជើងស្ដាំអូអូវ៉ាវ៉ា តិចញ៉ែហ្នឹង អេអាយបើចាប់ចាប់ អឺ លើកអូសោម អូសោមើល ចូល មេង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 អើវាបោះណាបោះក្តៀវក្តៀវអើច្រើនមែន ពីណាទិញចង់ទិញ អូច្រើនលេ ណាចង់ទិញ ម៉ែអឺច្រើនមែនអឺក្បាលទឹកអឺ ពីណាចង់ទិញ អូ បងបងឃើញកុំឲ្យថាខ្ញុំចេញ ម៉ែកូនហើយមកវើកវើកមកស្រែកចេញសំលេងខ្ទើយ ច្រើនម្ល៉េះម្ល៉េះដល់លោកអើយ ពីណាចង់ទិញនេះពីណាចង់ទិញដូចតែឆ្លូញ មេងវិញខ្លាច ខ្លាចដែរបងតែទៅពេលឃើញច្រើនពេកហ្នឹងដូចសុបាយលេង សบายទេ សុបាយលេងបាទ អាហ្នឹងឮថាយកទៅហើយគេឲ្យទៀមកបីគេយកទៅស្ងោរមែន បាទគេស្ងោហូបអាឈាមក្បីហ្នឹង គេហូបគេហូបជាមួយនឹងទឹកប្រហុកមែនហ្នឹងគេស្ងោរហើយ បងប្អូនជនជាតិទេខ្ញុំអត់ដែលធ្លាប់ទេ ចេះថាជនជាតិទេមែនទេ បងប្អូនដែលគាត់ធ្លាប់ហូបណា អញ្ចឹង តែយើងមិនដែលធ្លាប់ហូប ចង់និយាយថាហ្នឹងគេយកស្ងោរគេយកទៀមកបីសិន បាទ ទៀមកបីឆ្អែតកពីងកពីងហើយគេយកស្ងោរមែន នឹងអាហ្នឹងបែបតំណងដែរបង ហើយគេធ្វើទឹក មានអីឈាមកបីដែរ ទឹកប្រហុកមក តបមកហាន់ ហើយយកចេកមកហ្នឹងយកយ៉ាងអីយកចេកឬមួយក៏បន្លែស្រស់ស្រស់អីមកផ្ទាប់ជាមួយនឹងទឹកប្រហុកហ្នឹងទៅ បីបុកគោ ផ្ទៃបុកផ្ទៃបុកគោដាក់ឆ្លើងហើយ ដាក់ឆ្លើងហើយផ្ទាប់បីបុកគោ ហ្នឹងហើយហើយវិញអត់ឆ្អើមអីតិចហ្នឹង ខ្ញុំអត់នេះវាក្នុងទឹកឆ្លើងវាមានអីវាមានអីឆ្អើមវាគាត់ថាយើងវាញើត វាញើត ស្អិតណៃបាទបងប្អូនលោកយាយលោកតាទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំកំពុងតែមានវត្តមាននៅទឹកដីអូសោមបាទនៅតំបន់វាលវែងចាស់ បាទបាទ ហើយធ្វើ យើង ដំណើរ ធ្វើដំណើរទៅថ្វាយអង្គមព្រះចារិកបាទ ព្រះចារិកបាទ ហើយនៅតំបន់នេះដូចគឺយើងធ្វើដំណើរពីនោះមកមានឆ្លើងច្រើនមែនទែន បាទបាទ ហើយនៅក្នុងកន្លែងនេះគឺថាប្រភពឆ្លើងច្រើនជាងគេតែយើងអត់ដឹងថាវាច្រើនដល់កម្រិតណាទេចាំ បាទ មើល អានេះចង់ ទីក្រុងឆ្លើង បាទអត់ទេខ្ញុំច្រើនតែឮពុកម៉ែបងប្អូនយើងអ្នកខាងអូសោមគាត់និយាយថាអូហ៊ានចោតដែរសបោឆ្លើងតែខ្ញុំដូចអត់ជឿទេបងប្អូនខ្ញុំអត់ជឿទេគាត់ចង់និយាយថាបន្លាចយើងមិន បាទ ដឹង តែមកមកយើងមានមួយមួយណា មានមួយមួយតែឥឡូវយើងឆ្លងដល់ផ្លូវឆ្លងបងប្អូនចាំមើល ច្រើនជាងគេកន្លែងអានេះកន្លែងអូនេះ ចាំមើល អញ្ចឹង បាទ ឥឡូវ ច្រើនជាងគេអូហ្នឹង អញ្ចឹងហើយឥឡូវបងប្អូនចាំមើលច្រើនមិនច្រើនចាំបងប្អូនពុកម៉ែបងប្អូនយើងទាំងអស់គ្នាចាំរីករាយទស្សនាមួយខ្ញុំទាំង3នាក់ដើម្បីឆ្លងហ្នឹងហើយធ្វើឆ្លងឆ្លងចាំមើលឆ្លើងច្រើនមិនច្រើនមិនយើងដឹងទាំងអស់គ្នាបងប្អូនកុំឲ្យឮតែគេថាឥឡូវយើងមកជាក់ស្ដែងខ្លួនយើងអញមិនហើយ នេះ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 ធំធំមកដល់មួយមួយមក ហើយដែរ ទីក្រុមហើយ នេះនេះនេះធំធំជុំចឹងមករត់លឿនឡើងមកមកមករត់ដែរមក អើយលោកអត់រួចទេកូនកូនហើយអឺម៉ែ អើធំណាស់អាមួយនេះ អើយ ធំឡើងឡើងអឺ អូឆ្លើងបងប្អូនឆ្លើង អូអើធំដាក់តាមមកមក ក្រាក់ដីដូចនេះហ្នឹងដូចតែឆ្លូញហ្នឹង ហ្នឹងហើយ អានោះនោះតាមមកជាមួយមើលមកដល់ណាជាមួយមើលអាមួយហ្នឹងធំមកតាមមកឯងមួយហ្នឹងចង់ប្រពន្ធកដៃ អូបងប្អូនហើយ ប៉ិនប៉ិនតែឆ្លូញ នេះទួយនេះ វាមិនថាអត់ខ្លាចច្រើនឡើងឡើងណា នោះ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 បាយក្តក់ដក់ទឹកនេះមកយកបិទមកក្តក់ទឹកនេះមកក្តក់ទឹកមកក្តក់ទឹកមកក្តក់ទឹកនេះនេះក្តក់នេះ យើងមិនមែនអ្នកខ្លាចអីទេតែវាច្រើនពេក ច្រើនឈ្មោះហ្មងឆ្លើងហ្នឹង បាយទឹកកក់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 មកនេះទុះមកហើយ អូស្ដាច់ហើយលោកអើយនេះបងប្អូនណាដែលត្រូវការឆ្លើងអីណាអាចមកណាដែល អូសើមក ណាគេចង់អីណាទិញឆ្លើងទិញអីឥឡូវមិនមកទិញទេមកចាប់យកទៅ 1គីឡូ40000នេះ ចង់20គីឡូឥឡូវហើយមកធ្លុកនេះនោះ តោនចូលតោនហ្មងឡើងមកកាមេរ៉ាមកថតចិត្តដល់ឡើយនេះងាប់ហេ អូឈើនោះ អូឈប់ឈប់ឈប់ខ្ញុំយកឈើគោមកសិន ដូចតែឆ្លូញ គាត់ថានេះឆ្លើងច្រើនច្រើនមែន ចំឡើងនៅក្រោមលវៀមមក ហោះហោះគោមើលគោមើលអូ ខ្ញុំខ្ញុំឈ្មោះនេះ អូហើយទៅឆ្លងមិនទៅឥឡូវនេះឆ្លងមិនទៅបើឆ្លើងឡើងឡើងលោកអើយម៉ែអើយអើយអូ អើយ ដូចបាយពុះឲ្យធ្វើម៉េចឥឡូវធ្វើម៉េចឥឡូវឆ្លងម៉េចឥឡូវ ច្រើនហើយ អូ បង បាត់ ដល់ខ យកច្រើនហើយ អើឆ្លងមកនេះវិញឆ្លងមកនេះវិញអូយអូ អត់ទៅចេះកដោយទេឆ្លើងមក អើឆ្លងមក កុំនោះមក អូយយដែរ ណែម៉ែចេះកដោយទៀតមកណាអូអូអីច្រើនមែនលោកអើយ អើ ឆ្លងទៅ អើយឲ្យមហានគោឆ្លងមកមិនងាប់អើយ អេផ្លោះហ្នឹងមិនកើត ផ្លោះទៅ ទៅមកមកមកឡើង ទៅ បងប្អូនជឿឲ្យបងប្អូនជឿថាអូសំឆ្លងច្រើនមែនតេនមកបងប្អូនដល់អូលោកជាឈៀវហ្មង ទៅកម្មទៀត អូមួយឆ្លើងបងប្អូនមួយឆ្លើង ទៅកម្មទៀត អត់អីអត់ អត់អីអត់អីរើសមកអស់ អស់មក អូអាហ្នឹងសិនរបស់ការពីទៀត ការពីឆ្លើង អូហើយបងប្អូននេះគេម្លឹងម្លឹងអូអូខ្ញុំជឿហើយអូសំខ្ញុំជឿហើយបងប្អូន នេះបងប្អូន អូមែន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 កម្មខាង ណែណែណែ ងាប់ហើយគាត់ចុះទឹកភ្លាមបងប្អូនហើយមើលនេះមកមកចាមកចាអឺមិនតោតោជើងឡោនោះតោជើងឡោនោះអឺនោះតោជើងតោជើងឡោ เอาជើងនេះណា មកនោះនោះនោះមកនេះទៅ ណែណែ អឺកុំមកបាំងនេះ អូណាលោក អូឡើងខ្ញុំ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  ជុំ អឺមើលគុំហ្នឹង ហ្នឹងហើយបងប្អូនខ្ញុំមុនបងខ្ញុំថាខ្ញុំអត់ជឿណាឥឡូវមកលោកអើយដូចអានេះចវាយនំបញ្ចុក មើលនេះ ដូចចវាយនំបញ្ចុកចឹងលោកអើយ អូយចុះឆ្លើងឆ្លើងឡើង ហើយឥឡូវយើងឆ្លងគិតអាម៉េចបើឆ្លើងឡើងឡើងបងប្អូន ទៅឆ្លងឆ្លងមើល អូខ្ញុំជឿបងប្អូនអត់កើតទេនៅមិនបានទេលោកអើយហើយបើឡើងឡើងឲ្យនាំឆ្លងមកនេះមកឆ្លងមកនេះមក មកមកមេ អឺនោះតោងអឺអឺ ខាមអើយទី មក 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 មកមកតាមថ្ងៃមក នេះបងប្អូនឃើញទេនោះមើលទឹកកាមេរ៉ាចាក់ចិត្តនោះ នេះលវៀវ ឥឡូវចេះយើងយកអានេះពាត់គោចង់នឹងច្រើនប៉ុណ្ណាចាំមើលគោ នេះ អូយម្នេះបងប្អូនណាអើយ អេឡើងចេះអូយ នេះអូ ជើង ហើយឃើញទេបងប្អូនខ្ញុំមិនបងខ្ញុំអត់ជឿគាត់ទេណាបងប្អូនឥឡូវមកជាក់ស្ដែងឥឡូវខ្ញុំជឿបងប្អូនអូសោបងប្អូន ធំមក ហ្នឹងហើយបងប្អូនណាដែលត្រូវការឆ្លើងយកទៅធ្វើម៉ាច់ឆាលុកលាក់ឬមួយក៏រ៉ូទីអីបងប្អូនមកអានេះអូសោមកហ្នឹងហើយសបោណា មកគោមើលមកទៀត បាទអូមើលលេងចាប់ចឹងឡើយមើលលេងចាប់ចឹង ហេ អើយស្អិត អើលេងចាប់យ៉ាងម៉េច Hello Hello កូនកូន លេងចឹងបណ្ដោយ ដល់ពេលយើងលែងខ្លាចវាហ៊ានមក វាហ៊ានមក ខ្ញុំអត់នៅចិត្តទេ មកឯណាមកណែណែណែយកអ្នកមួយអ្នកមួយ អូលេង អ្នកមួយអ្នកមួយ អ្នកមួយអ្នកមួយ អើមិនខ្លាយមិនណាញើតវិញពេញនេះ មកឆ្អាមតឹងមកឆ្អាមតឹងនេះអត់ទាន់មានឈាមក្នុងខ្លួនទេតែមានឈាមអាពិតពិតកន្លែង ឡើងឡើងឆ្លើមឡើងឡើងឲ្យទៅមិនរួចទៅបាទទេអូឆ្លើមច្រើនមែន ហើយបងប្អូនជីវិតអ្នកថតវីដេអូដល់ហើយ ឆ្លើងឡើងឡើងនោះដល់ហើយនៅប្រហែលកន្លែងទៀតណាអាក្លុកហ្នឹងនេះ ឆ្លើមច្រើន មួយនេះនេះ តាមមកនេះណា នេះលាក់ជ្រុះទៅមិញ ទូទូអូធំមែន តែណាមើល មក ណាเราบอกปั้นนานเลย យអូ នឹងតង់តាមស្មាណាមកលោកអូយលំលឹងលឹងបងប្អូនឃើញ មុតយ៉ាត់មុតមុតគ្រាវមុត យ៉ាមុតកដៀវមុត ចុះខ្លួនឯងចុះខ្លួនឯង អូតើមើលជើងខោមក ម៉ែ អូយបងប្អូនហើយមកថ្ងៃនេះមកថ្នាក់ធំព្រោះថ្នាក់ឆ្លើងនឹងមក ទៅលេងហ៎ អូ ទៅលេងហ៎ទៅលេងហ៎ លេងឆ្លើងលឹងលឹង ខ្លាំងជាងនំខ្មោចទៀតនំខ្មោចទៀកកន្លែងខែនេះអត់មាននេះ ធំធំហ៎អឺទៅទៀតយើងនៅពីកន្លែងនេះបងប្អូនអើយហើយសើមើលអស់ទៅមើលជួយម៉ែហើយលេងបាបាបាយបាយណាស់នេះយើងនេះ ហើយនៅនេះក៏មិនក្រៅពីឆ្លើមានកពើទៀតនេះនៅមុខមានកពើ អូចាស់ទឹកមិនទៅមកឆ្លើងឡើងលើទៀក ចឹងថា ឆ្លើងហើយ នៅតំបន់នេះ កពើ តំបន់នេះឧបសគ្គច្រើនណាស់ បាទ មានទាំងពីកពើឆ្លើងទៀកហើយបើយើងអូមិនយើងភ្ញាក់ កដាល ភ្ញាក់ញ៉ៃញ៉ៃនឹងមិនទៅអត់អីទេអូម្ចាស់ទឹកម្ចាស់ដីកូនចៅភ្ញាក់មែនមិនដែលឃើញឆ្លើងអូមេដល់នេះនេះដល់នេះកូនចៅក៏ភ្ញាក់ទេមិនមែនការលេងសើចអីទេសូមចាស់ទឹកម្ចាស់ដីជាស្រ័យ ទូរស័ព្ទហើយ ហ្នឹងដល់ហើយបងប្អូនអើយអូនអ្នកក្លាហានលូខោ មកគេតាមទូឆៃឆេណា នៅនងឯងអាកន្លែង យើងតិចតិចមិនទេ ជាជា មានអាឆ្លើងមួយនោះវាទៀមឆ្អែតនៅហ្នឹងរាល់ថ្ងៃវាអត់អីទេហ្នឹងវាទៀមឆ្អែតហើយ អីអ្នកក្លាហានលូក អូបាយមកជាបាយវាតោង អ្នកក្លាហានចូលឡើងចូលឡើងលូក តោងទៀមទាំងទាំងមកយើង មើលដល់ក លេងមកបាត់វាគេថាផេះប៉ុន្តែគោទឹកមិនចុះលេងមក ចាប់វាប់វាប់មក ដល់ហើយ អើយអត់ជាប់បង ទៀតទៀតទៀតចាប់ទៀត ចាប់ទៀតចាប់ទៀត ដាក់មកក្បងដៃមក ចាប់យកលក់អាហ្នឹង1គីឡូ1គីឡូនេះ1គីឡូ10រៀលបងឯង ឲ្យគេមកទិញមក មិនគោទឹកមកវាមកហើយ ទីតែកុំជុំបានហើយ អូមួយឡើងជើងឯងនោះឡើងជើងឡើងជើង អត់អីឡើង អូឡើងជើងឡើងជើងជើងស្ដាំអូអូវ៉ាវ៉ា តិចញ៉ែហ្នឹង អើអាយបើចាប់ចាប់ចាប់យក ហើយចាប់ទៅថតដល់កហើយបងប្អូនប្រិមិត្តហើយបងបងហើយបងបងមេឃវិញអត់ខ្លាច ខ្លាចដែរបងតែតែពេលឃើញច្រើនពេកហ្នឹងដូចសុបាយលេង សบายទេ សบายលេង បាទ អាហ្នឹងឮថាយកទៅហើយគេឲ្យទៀមកបីគេយកទៅស្ងោរមែនអត់ បាទគេស្ងោហូបអាឈាមក្បីហ្នឹង គេហូបគេហូបជាមួយនឹងទឹកប្រហុកមែនអត់ហ្នឹងគេស្ងោរហើយ បងប្អូនជនជាតិទេខ្ញុំអត់ដែលធ្លាប់ទេ ចេះថាជនជាតិទេមែនទេ បងប្អូនដែលគាត់ធ្លាប់ហូបណា អញ្ចឹង តែយើងវាដែលធ្លាប់ហូប ចង់និយាយថាអាហ្នឹងគេយកស្ងោរគេយកទៀមកបីសិន បាទ ទៀមកបីឆ្អែតកពីងកពីងហើយគេយកស្ងោរមែន ហ្នឹងអាហ្នឹងបែបតំណងដែរបង ហើយគេធ្វើទឹក មានអីឈាមកបីដែរ ទឹកប្រហុកមក តបមកហាន់នោះ ហើយយកចេកមក នឹងយកយ៉ាងអីយើងចេកឬមួយក៏បន្លែស្រស់ស្រស់អីមកផ្ទាប់ជាមួយនឹងទឹកប្រហុកហ្នឹងទៅ បៃបុកគោ ផ្ទៃបុកផ្ទៃបុកគោអាដាក់ឆ្លើងហើយ ដាក់ឆ្លើងហើយផ្ទាត់បៃបុកគោ ហ្នឹងហើយហើយវិញអត់ឆ្អើមអីតិចហ្នឹង ខ្ញុំអត់ទេវាក្នុងទឹកឆ្លើងវាមានអីវាមានអីឆ្អើមវាគាត់ថាយើងវាញើត វាញើត ឆ្អិតណៃ ហើយមានអារម្មណ៍មិនដឹងសូមបញ្ជាក់តិច អារម្មណ៍មានអារម្មណ៍ថាសប្បាយរីករាយបុកពោះបាទញាក់សាច់ មានសាច់ថឹកថឹកឯង តែប៉ុន្តែយើងធ្វើខ្លាចវាវាតោងយើងវិញទេដល់ពេលខ្ញុំចុះទៅដេញចាប់វាវារត់វិញតា អូ បាទ ចឹងឆ្លើងខ្លាយបងឯងវិញ ខ្លាចខ្ញុំវិញ ជុំចេះតែឥឡូវយើងធ្វើដំណើរទៅទៀត តោះតោះតោះ